Pro High Pro អ្នកឯកទេសពលូតកម្ពុជាដ៏អស្ចារ្យគ្រូខ្ញុំកើតមកស្រឡាញ់ជំរាបរាល់ថ្ងៃផំជ្រៀងមិនអោយម៉ែលឺបើគាត់បានស្ដាប់ច្បាស់ជាគាត់ឌឺខ្ញុំស្ងាត់លួចច្រៀងបន្តតែចង់រៃអីសំនាងមិនល្អត្រូវបួនដុំថ្មដុំថ្មបងខ្ញុំលួចគប់ធ្វើច្រៀងរកថ្ងៃមិនសាយដារាអចាឬតែឆ្កែព្រូបោជ័យតាយឲ្យប្រោះព្រំធ្វើជ្រៀងរកថ្ងៃយកស្ដាយដល់ខ្ញុំនឹងបានធ្វើអ្នកចំរៀងល្បីនេះគឺនិស័យបោជ័យថាយាយប្រោះព្រំថាខ្ញុំនឹងបានធ្វើអ្នកចំរៀងល្បីនេះគឺនិស័យបោជ័យថាយាយប្រោះព្រំប្រូ ហាយប្រូ អ្នកឯកទេសពលូតកម្ពុជាដ៏អស្ចារ្យ